បាទជំរាបសួរពុកម៉ែបងប្អូនដល់គ្នាក្នុងវីដេអូនេះខ្ញុំបាននឹងមកធ្វើការបង្ហាញជូនពុកម៉ែបងប្អូនដល់គ្នាអំពីម៉ូទ័រស្ពីកាត់ស្មៅម៉ាកហ្គីតាដែលដំណើរការដោយថ្មប្រភេទ18V លីធៀមអាយអនចំពោះមួយប្រអប់មានតែម្ដងគឺមានលេខកូដ D.U.H.18Z18 បានតានីគឺជាបានតានីសម្រាប់ណែនាំពីការប្រើប្រាស់ឈ្មោះរបស់វាជាភាសាអង់គ្លេសគឺ cordless multi function power head បានន័យថាម៉ូទ័រនេះគឺមិនមែនប្រើតែសម្រាប់ការងារកាត់ស្មៅមួយទេអាចធ្វើការតម្រង់សួនអាចធ្វើការកាត់មែកឈើអីបានទៀតអាស្រ័យទៅលើការបោះដូរក្បាលរបស់វាណាបងប្អូនអ្នកនេះហើយបាទម៉ូដែលរបស់វាគឺ ดิยูเอชดับบลไวอันนี้คือជាบ่าក្បាលដែលភ្ជាប់មកជាមួយនឹងគឺបាទមានលេខកូដ EM408 ប្រហែល 108 MP បាទហើយបូរ៉ូ9នឹងគឺមួយទៀតតែក្នុងវីដេអូនេះគឺខ្ញុំបង្ហាញតែ408ទេបងប្អូនអ្នកខាងនេះណាបាទហើយឈ្មោះរបស់វាគឺ ត្រាស់ព្រីមឺអាតាច់មិនបាទខាងក្នុងនោះបានភ្ជាប់មកជាមួយនឹងថងមួយហើយថងទៀតគឺមានបាទពេនតាពាក់ការពារនៅពេលដែលយើងបាទប្រើប្រាស់ជាមួយនឹងម៉ូទ័រហ្នឹងគឺយើងត្រូវតែពាក់បាទពេនតាការពារដើម្បីការពារកុំឲ្យខ្ទេចបាទក្រតិចស្មៅហ្នឹងខ្ទេចចូលភ្នែកណាបាទហើយមានខ្សែស្ពាយមកខ្សែស្ពាយមានបាទប៉ាក់ อันนี้คือไดกันบ่าไดกันคือเรียงมูลยิงให้ลูกแฮนดอลนะบ่าวพวกนักเรียนบ่านี่ก็ไดกันได้ดําไปภ្ជាប់ជាមួយនឹងដងមូលមិញบ่าហើយបានภ្ជាប់មកជាមួយនឹងក្បាលកាត់ស្មៅบ่าដងនីឡុងហើយក្នុងនោះគឺមានខ្សែនីឡុង បានជាប់មកជាមួយនឹងក្បាលការពារបាទក្បាលការពារនេះដើម្បីជាប់ជាមួយនឹងដងនេះបាទបាទខ្ញុំជាប់បែបនេះមកបាទដងហ្នឹងហើយក្បាលការពារនឹងដែរគឺយើងអាចដោះក្លាក់វាបានទៀតនេះបាទយើងឆ្កឹះមកដើម្បីដោះមកក្លាក់នេះដើម្បីកាត់ឲ្យស្មៅទៀតជាមុននេះបាទហើយដងហ្នឹងគឺបាទមានលេខកូដនៅខាងនេះ EM 4 บาท 8 บาทอย่างนั้นนะบ่าวนี่คือชื่อมอเตอร์บาดดำเนินเลขโค้ดDUH18บาดเป็นใบบาดคือยังทำการออกมาโจลมาดำใบบอลโจลจังเวียนนาการโดยทำมอดำใบบอลมาโกนบาดคันนั้นคือมีบุตรงบาดจะบาดดำนาการให้บุตรงนั้นตึ๊ดคือมีตัวหนึ่งตีเนี่ยบาดกำหนดระเบือนบาดเลขมวย2 บาดเลขที่คือคลังนะบางคนนักเรียนบาดให้กองตัดนี้ได้คือต่อแต่ยืนเนี่ยต่อยืนทุกการสกัดกองตัดสวัสดิ์เทียบบ้านยืนอาจสกัดกองตัดดำเนินการบ้านนะบาดให้ยืนทุกการดองโจ้ให้ยงจุดมีตกบัดสินบาดนี่เป็นยืนชอบยืนโดดนี่มั้งบาดเป็นที่ส่งโจ้ไปเลยนั่งมั้งหลับนะบาดตกโจ้ให้ยืนหลับไปมั้งบาดหลับไปมั้งนะ ហើយយើងដោះវិញយើងមូលខាងមកដោះវិញបាទអញ្ចឹងចំពោះវីដេអូបង្ហាញអំពីបាទម៉ូទ័រស្ពីកាត់ស្មៅម៉ាកហ្គីតាដែលដំណើរការដោយថ្មប្រភេទ18V ដែលមានលេខកូដDUH18Z18 ញោមបាទមានតែប៉ុណ្ណឹងសម្រាប់បងប្អូនអ្នកនាងមានចំណាប់អារម្មណ៍អាចចែកទៅក្នុងក្រុមចែកទៅបានណាបងប្អូនអ្នកនាងបាទសូមអរគុណសូមជម្រាបលា